Hello everyone and ជំរាបសួរបងប្អូនទាំងអស់គ្នាបាទមកជួប admin សាជាថ្មីម្ដងទៀតដែរជាមួយនឹងការ update video ថ្មីនៅក្នុង video នេះផងដែរ admin នឹង update សកម្មភាពនិងព័ត៌មានមួយចំនួនរបស់វ៉ាងជីប៉ូនិងសៅច័ន្ទហើយអ្វីដែលកាន់តែពិសេសទៀតនោះនៅក្នុង video នេះ admin ក៏មាន score សម្រាប់ឲ្យអ្នកទាំងអស់គ្នាទូទាយផងដែរអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាប្រកាសជាចង់ដឹងហើយមែនទេថាតើនៅក្នុងថ្ងៃនេះ admin មានព័ត៌មានអ្វីដែល update ថ្មីអញ្ចឹងឥឡូវកុំឲ្យរង់ចាំយូរតោះទៅមើលការ update ថ្មីជាមួយ admin ទាំងអស់គ្នា let's go សម្រាប់តែទី1 admin នឹងនិយាយព័ត៌មាននិងសកម្មភាពមួយចំនួនរបស់វ៉ាងជីប៉ូនៅក្នុងថ្ងៃនេះនៅថ្ងៃទី19ខែមីនាឆ្នាំ2023នៅវេលាម៉ោង 7:38 នាទីព្រឹកមិញនេះវ៉ាងជីប៉ូបានរៀបចំចាក់ចេញពីសន្តិការដើម្បីទៅធ្វើការថតរឿងបន្តទៀតហើយបើយើងក៏លើកទៅមើលវ៉ាងជីប៉ូនៅក្នុងថ្ងៃនេះគឺពិតជាសង្ហាខ្លាំងមែនទែនទាំងអស់គ្នា admin ក៏សូមជូនពរវ៉ាងជីប៉ូធ្វើដំណើរទៅធ្វើការប្រកបដោយសុខសុវត្ថិភាពរហូតទៅដល់កន្លែងធ្វើការផងដែរអូខេហើយអ្វីដែលកាន់តែពិសេសទៀតនោះនៅក្នុងថ្ងៃនេះវ៉ាងជីប៉ូក៏មានដំណឹងល្អមួយចំនួនផងដែរតែក្នុងនោះរួមមានទី1រងមហោស្រពភាពយន្តអន្តរជាតិហុងកុងលើកទី47នឹងបង្ហាញជូនលោកអ្នកនៅខ្សែភាពយន្តដែលមានគុណភាពខ្ពស់ជាច្រើនរឿងហើយរងមហោស្រពនឹងចាប់ផ្ដើមចាក់បញ្ចាំងពីថ្ងៃទី30ខែមីនាឆ្នាំ2023រហូតដល់ថ្ងៃទី10ខែមេសាឆ្នាំ2023ខាងមុខនេះផងដែរហើយអ្វីដែលកាន់តែពិសេសទៀតនោះរឿងរបស់វ៉ាងជីប៉ូដែលមានចំណងជើងថា All Tomorrow Party ឬមួយក៏ My Friend នឹងចាក់បញ្ចាំងនៅក្នុងរោងមហោស្រពភាពយន្តអន្តរជាតិហុងកុងលើកទី47នោះផងដែរហើយនៅកំឡុងពេលនេះរោងមហោស្រពបានចាប់ផ្ដើមបើកលក់សម្បត្តិហើយអូខេអញ្ចឹងសម្រាប់បងប្អូនណាដែលចង់ចូលមើលរឿងរបស់វ៉ាងជីប៉ូនេះអាចទៅទិញសម្បត្តិឥឡូវបានអូខេហើយនៅក្នុងថ្ងៃនេះផងដែរ admin ក៏ចង់រំលឹកបងប្អូនទាំងអស់គ្នាផងដែរថារឿងរបស់វ៉ាងជីប៉ូដែលមានចំណងជើងថា Begin a Hero នឹងចាប់ផ្ដើមចាក់បញ្ចាំងនៅក្នុងប្រទេសថៃនៅលើ App True ID នៅក្នុងថ្ងៃទី19ខែមីនាឆ្នាំ2023ថ្ងៃនេះហើយ admin ក៏សូមចូលរួមអបអរដល់ fan ថៃទាំងអស់គ្នាដែលបានមើលរឿងរបស់វ៉ាងជីប៉ូ Begin a Hero នៅក្នុងថ្ងៃនេះផងដែរហើយមិនត្រឹមតែប៉ុណ្ណោះទេនៅក្នុងថ្ងៃនេះ admin ក៏សូមចូលរួមអបអរសាទរវ៉ាងជីប៉ូដែលកម្មវិធី Stick Dance of China Season 5 បានឈ្នះពានរង្វាន់ NOTA Excellent Online Audio Visual Work នៅក្នុងត្រីមាសទី3ឆ្នាំ2022ផងដែរអោពិតជាអស្ចារ្យខ្លាំងមែនទែន admin ក៏សូមអបអរសាទរដល់ Captain Wang Jibo និងក្រុមការងារ SDC អូខេហើយអ្វីដែលកាន់តែជាដំណឹងល្អនោះដោយបងប្អូនទាំងអស់គ្នាបានដឹងហើយថាកម្មវិធី SDC Stick នឹងចាប់ផ្ដើមថតនិងចាប់ផ្សាយនៅពាក់កណ្ដាលឆ្នាំនេះហើយ admin ពិតជាសប្បាយចិត្តហើយចង់ឃើញ Captain Wang Jibo នៅក្នុងកម្មវិធី SDC Stick នៅពេលឆាប់ៗនេះដែរហើយទាំងអស់គ្នាអូខេអញ្ចឹង admin សង្ឃឹមថាបងប្អូនទាំងអស់គ្នាក៏មានអារម្មណ៍សប្បាយចិត្តនិងចង់ឃើញ Wang Jibo នៅក្នុងកម្មវិធី SDC រដូវកាលទី6ឆាប់ៗនេះដោយ admin ដែរអូខេអញ្ចឹងឥឡូវយើងទៅមើលការផ្ទែបន្ទាប់តែ admin នឹង update ព័ត៌មានមួយចំនួនរបស់សៅច័ន្ទនៅថ្ងៃទី19ខែមីនាឆ្នាំ2023នេះមានព័ត៌មានមួយបាននិយាយថាសៅច័ន្ទបានសម្រេចចិត្តមិនថតរឿង Mortal Journey to Immortality ហើយអ្វីដែលសំខាន់ទៀតនោះរឿងភាគនេះក៏មានការតាក់ទងតារាសម្ដែងផ្សេងទៀតឲ្យសម្ដែងនៅក្នុងរឿងថ្មីនេះផងដែរដោយសារតែមូលហេតុបែបនេះហើយទើបសៅច័ន្ទសម្រេចចិត្តមិនថតរឿងនេះតែម្ដងអូខេអញ្ចឹងយើងមានតរងចាំមើលទាំងអស់គ្នាថាតើសៅច័ន្ទនឹងជ្រើសរើសគម្រោងរឿងថ្មីមួយណាសម្រាប់សម្ដែងនៅក្នុងឆ្នាំ2023នេះហើយអ្វីដែលសំខាន់ទៀតនោះរឿង The Blue Continent វគ្គ2នឹងចាប់ផ្ដើមថតរឿងហើយប៉ុន្តែអ្វីដែលសំខាន់យើងមិនទាន់ដឹងថាតើតួឯកនៅក្នុងរឿងវគ្គ2នេះជាសៅច័ន្ទឬមួយក៏តារាផ្សេងណឡើយទេប៉ុន្តែសម្រាប់កំណត់ admin admin គិតថាសៅច័ន្ទមិនបានសម្ដែងរឿង The Blue Continent វគ្គ2នេះទេអញ្ចឹងយើងមានតែរង់ចាំមើលបន្តទៀតអូខេឥឡូវយើងទៅមើលការផ្ទែបន្ទាប់ដែលមាននឹង update ព័ត៌មានហើយក៏មាន score សម្រាប់ឲ្យទាំងអស់គ្នាទស្សទីផងដែរអូខេកុំឲ្យរង់ចាំយូរតោះទៅមើលការ update និងទស្សទី score ជាមួយ admin ទាំងអស់គ្នាពីអ្នកទាំងអស់គ្នាបានដឹងការពីវីដេអូមុនរួចមកហើយពីកម្មវិធី Yeehaw Family Concert អញ្ចឹងនៅក្នុងថ្ងៃដដែលនេះគណៈនៃ account Skyline ដែលត្រូវបានគេស្គាល់ថាជាអ្នករៀបចំកម្មវិធីនិងភ្នាក់ងារលក់សម្បត្តិ Skyline បានអាប់ដេតនៅលើគណៈនៃ account Weibo ផ្ទាល់ខ្លួនរបស់គាត់ដោយបាននិយាយបញ្ជាក់ថាវ៉ាងជីប៉ូនឹងចូលរួមការប្រគំតន្ត្រី Yeehaw Family នៅ Cote Arena ដែលប្រារព្ធធ្វើនៅថ្ងៃទី22ខែកក្កដាឆ្នាំ2023នៅទីក្រុងម៉ាកាវផងដែរហើយសម្រាប់កន្លែងអង្គុយអាចផ្ទុកបានចំនួនមនុស្ស 11,000 អូខេអញ្ចឹងប្រកាសណាស់យើងទាំងអស់គ្នាប្រកាសជាឃើញភ្លើងសមុទ្របៃតងដ៏ស្រស់ស្អាតនៅក្នុងឆ្នាំនេះទៀតហើយទាំងអស់គ្នាអូខេអញ្ចឹងនៅក្នុងកម្មវិធីនេះអ្វីដែល admin ចង់ឲ្យអ្នកទាំងអស់គ្នាទស្សទាយហើយជាស្គាល់នោះដូចអ្នកទាំងអស់គ្នាបានដឹងហើយបន្ទាប់ពីកម្មវិធី Yeehaw Family Concert ធ្វើកម្មវិធីគម្រប់ខួប12ឆ្នាំនៅថ្ងៃទី17ខែកក្កដាឆ្នាំ2021មកនៅក្នុងឆ្នាំ2022ក្រុមហ៊ុន Yeehaw មិនបានធ្វើកម្មវិធីប្រារព្ធខួបលើកទី13នៅឆ្នាំ2022
2022នោះទេហើយសម្រាប់ការមិនបានប្រកបកម្មវិធីគឺដោយសារតែជំងឺរាតត្បាត COVID-19 អញ្ចឹងនៅកម្មវិធីចុងក្រោយថ្ងៃទី17ខែកក្កដាឆ្នាំ2021បងយីបូបានសម្ដែងនៅបទចម្រៀងវូកានហើយនៅកំឡុងពេលនោះមាន fan ជាច្រើនបានចូលរួមកម្មវិធីហើយលើកភ្លើងពណ៌បៃតងដែលធ្វើឲ្យឆាកតន្ត្រីនោះคล้ายជាសមុទ្របៃតងស្រស់ស្អាតខ្លាំងមែនទែនទាំងអស់គ្នាប៉ុន្តែអ្វីដែលជាស្គរនៅក្នុងថ្ងៃនោះ VJVX ក៏បានចូលរួមនៅក្នុងកម្មវិធីខួប12ឆ្នាំនៃ Yeehaw Family Concert នោះផងដែរហើយអ្វីដែលជាស្គរនោះទាំងអស់គ្នាវ៉ាងជីបូបានងាកមើលភ្លើងពណ៌របស់ BJVX យើងគឺភ្លើងពណ៌ BJVX នៅចំពីមុខវ៉ាងជីបូតែម្ដងហើយអ្វីដែលកាន់តែពិសេសទៀតនោះទាំងអស់គ្នាក្រុមរាំដែលបានរាំជាមួយវ៉ាងជីបូនៅលើឆាកតន្ត្រីនោះគឺជាក្រុមរាំ Make in V ហើយសម្រាប់ក្រុមរាំ Make in V នេះក៏ធ្លាប់សម្ដែងជាមួយវ៉ាងជីបូជាច្រើនកម្មវិធីផងដែរនៅក្នុងនោះមានកម្មវិធី Hunan TV New Year ឆ្នាំ2020និងកម្មវិធី STC ជាដើមហើយអ្វីដែលកាន់តែពិសេសហាក់ជាស្គាល់សម្រាប់បណ្ដាទាំងអស់គ្នានោះក្រុមរាំ Make in V ក៏ធ្លាប់សម្ដែងនិងរាំជាមួយសាវច័ន្ទនៅលើឆាកប្រគំតន្ត្រីកាលពីឆ្នាំ2020និងកម្មវិធីជាច្រើនផ្សេងទៀតដូចគ្នាផងដែរយ៉ាទាំងអស់គ្នាបាទនេះលក្ខណៈថាក្រុមការងាររាំជាមួយគ្នាអីចឹងណាអញ្ចឹងទៅធ្វើឲ្យការសម្ដែងនិងរាំដោយភាពជឿជាក់និងមានភាពសង្ហាខ្លាំងអីចឹងណាលក្ខណៈថាมันបានរាំជាមួយបងតែបានរាំក្រុមដែលរាំជាមួយបងដែរចឹងណាទាំងអស់គ្នាយេហេហេថាតែម៉ាត់ដែរឡើយអូខេអញ្ចឹងអ្វីដែលជាស្គរហេតុមានចង់ឲ្យអ្នកទាំងអស់គ្នាទូទាយនោះតើនៅក្នុងកម្មវិធី Yeehaw Family Concert ក្នុងឆ្នាំ2023នេះវ៉ាងយីបូនឹងជ្រើសរើសក្រុមរាំ Make in V សម្ដែងជាមួយគាត់នៅលើឆាកប្រគំតន្ត្រី Yeehaw Family នេះម្ដងទៀតដែរឬទេបើសិនជាវ៉ាងយីបូជ្រើសរើសក្រុមរាំ Make in V សម្ដែងនៅលើឆាកក្នុងឆ្នាំ2023នេះមែនណាទាំងអស់គ្នាដឹងតែផ្អើលហើយមានស្គរទៀតហើយតើទាំងអស់គ្នាត្រៀមញ៉ាំស្គរហើយនៅអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចចូលរួមទស្សទាយនិងបញ្ចេញមតិយោបល់នៅក្រោមវីដេអូនេះទាំងអស់គ្នាអូខេអញ្ចឹងសម្រាប់ការផ្ទាត់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូអត់មានពីដើមរហូតដល់ចប់សង្ឃឹមថាបងប្អូនទាំងអស់គ្នាពេញចិត្តនឹងការផ្ទាត់វីដេអូថ្មីនេះហើយជួយមិននៅវីដេអូក្រោយ Thank you everyone for your watching this video hope you can enjoy this new update today and see me next video bye bye everyone ជម្រាបលាបងប្អូនទាំងអស់គ្នា